នាព្រឹកថ្ងៃទី24ខែកក្កដាឆ្នាំ2019ឯកឧត្តមបណ្ឌិតម៉ៅធុននិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានដឹកនាំមន្ត្រីជំនាញនិងមន្ត្រីមូលដ្ឋានចុះត្រួតពិនិត្យនិងសម្របសម្រួលបញ្ហាក្លិនស្អុយដែលសាយភាយចេញពីកសិដ្ឋានចិញ្ចឹមទានិងជ្រូកសរុប 1,700 ក្បាលរបស់លោកស្រីកៅចន្ទរាដែលបង្កការរងប៉ះពាល់ចំពោះសុខភាពរបស់ប្រជាពលរដ្ឋដែលនៅក្បែរខាងប្រមាណ13គ្រួសារនៅភូមិកំពង់ក្រសាំងលើឃុំកណ្ដៀងស្រុកកណ្ដៀងខេត្តពោធិ៍សាត់ក្នុងឱកាសនោះដែរឯកឧត្តមអភិបាលខេត្តបានធ្វើការសម្របសម្រួលដោះស្រាយដោយសន្តិវិធីលក្ខណៈគ្រួសាររស់នៅក្រំដបុលតែមួយឲ្យមានអ្នកឈ្នះទាំងសងខាងដោយមិនលំអៀងទៅលើភៀកគីណាឡើយឯកឧត្តមបានពន្យល់ពីផលប៉ះពាល់សុខភាពនិងពន្យល់ណែនាំពីការប្រឈមចំពោះផ្លូវច្បាប់ព្រមទាំងសំណូមពរឲ្យយកទៅចិញ្ចឹមកន្លែងសមរម្យមួយដែលមិនប៉ះពាល់ដល់សុខភាពនិងបរិស្ថានជុំវិញឯកឧត្តមមានប្រសាសន៍បន្ថែមទៀតថាមន្ត្រីជំនាញនិងអាជ្ញាធរដែនដីមិនត្រូវអនុញ្ញាតឲ្យមានកសិដ្ឋានចិញ្ចឹមសត្វនៅក្បែរមន្ទីរពេទ្យសាលារៀននិងវត្តអារាមឡើយជៀសវាងបង្កបញ្ហាដូចករណីខាងលើនិងក៏ដូចជាវប្បធម៌ប្រពៃណីសាសនាហើយក៏ហាមមិនឲ្យទីសត្វឃាតគ្រប់ទីកន្លែងក្នុងខេត្តពោធិ៍សាត់សម្រាប់សត្វក្នុងថ្ងៃសិលផងដែរបន្ទាប់មកទៀតឯកឧត្តមបានឲ្យភៀកគីម្ចាស់កសិដ្ឋានធ្វើកិច្ចសន្យាបញ្ចប់អាជីវកម្មរបស់ខ្លួនដោយទុករយៈពេល75ថ្ងៃតាមសំណូមពរនិងសូមឲ្យបងប្អូនទាំង13គ្រួសារធ្វើការដកពាក្យបណ្ដឹងវិញនៅពេលភៀកគីម្ចាស់កសិដ្ឋានបំពេញតាមកិច្ចសន្យាហើយការចោះដោះស្រាយនេះទទួលបានលទ្ធផលជោគជ័យ 100% និងស្រស់ស្រួលគ្នាជាញាតិភូមិផងក្រុមដបូសន្តិភាពតែមួយនៅកន្លែងដដែលនោះឯកឧត្តមបានត្រួតពិនិត្យអគារសាលារៀនដែលមានសភាពទ្រុឌទ្រោមដោយធ្វើការជួសជុលឡើងវិញនិងរៀបចំឲ្យមានការចាក់ដីបំពេញទីធ្លាមុខសាលារៀនសម្រាប់សាងសង់អគារថ្មីដោយមានការគាំទ្រនិងចូលរួមពីមេដាបៃដាសិស្សក្នុងនោះក៏មានការឧបត្ថម្ភផ្ទាល់ពីឯកឧត្តមផងដែរនេះឱកាសនោះឯកឧត្តមបណ្ឌិតម៉ៅធុននិនក៏បានចែកជូនវត្ថុកំដរដៃដល់ប្រជាពលរដ្ឋនិងលោកគ្រូអ្នកគ្រូដែលបានចូលរួមក្នុងម្នាក់ម្នាក់ទទួលបានសរងបន្ទាប់ពីបញ្ចប់ការសម្របសម្រួលរួចមកឯកឧត្តមអភិបាលខេត្តបានបន្តដឹកនាំក្រុមការងារចុះពិនិត្យការដ្ឋានស្ថាបនាស្ពានថ្មឆ្លងកាត់ស្ទឹងមួយកន្លែងតភ្ជាប់ពីភូមិបង្ក្រាញ់ឃុំស្វាយលួងមកភូមិកណ្ដៀងឃុំកណ្ដៀងត្រូវចំណាយថវិកា80លានរៀលដែលថវិកាទាំងអស់នោះបានមកតាមរយៈការរៀបចំបុណ្យផ្កាសាមគ្គីរបស់រដ្ឋបាលស្រុកកណ្ដៀងក្រុមការងារចុះជួយស្រុកនិងប្រជាពលរដ្ឋនៅទីនោះ